tậpភាពជាចម្បងសិនបាទវាអត់មានបង្កការគ្រោះថ្នាក់ឆាបឆេះដូច LPG នេះឲ្យគាត់ស្គាល់បងតាមរយៈណាដែរទី1គឺទីតាំងរបស់ខ្ញុំបើកយូរឆ្នាំមកហើយក៏មានអតិថិជនដែលធ្លាប់ស្គាល់គាត់មកយើងផ្ដល់ប្រឹក្សាជូនគាត់ទី2ទៀតគឺការផ្សព្វផ្សាយតាមរយៈ social media ដូចជារយៈទឹកខាងភ្នំពេញគាត់បានបង្ហាញទៅគាត់ធ្វើអតិថិជនគាត់ស្គាល់កន្លែងខ្ញុំដែលជាអតិថិជនថ្មីគាត់មកដល់ទីតាំងយើងផ្ដល់សេវាជូនគាត់បន្ថែមទៀតដែរអូខេហើយយើងក៏ជួបបានជាមួយនឹងអតិថិជនខ្លះដែលគាត់ទៅទីតាំងផ្សេងជួបសេវាកម្មមួយគេគាត់ទៅចង់ផ្លាស់ប្ដូរម៉ាស៊ីនទៅរើម៉ាស៊ីនប៉ុន្តែចៃដន្យទីតាំងដែលគាត់ទៅហ្នឹងគាត់ស្គាល់ជាមួយនឹងផលិតផលរបស់ខ្ញុំអញ្ចឹងគាត់ក៏ណែនាំឲ្យជួបខ្ញុំផ្ទាល់បន្ទាប់ពីយើងបានបំពាក់ជូនគាត់រថសាកល្បងឃើញថាមានប្រសិទ្ធភាពក៏ជួយកាត់បន្ថយការប្រើប្រាស់ចំណាយថវិកាទៅលើគឺគុំម៉ាស៊ីនរបស់គាត់បានច្រើនបាទអញ្ចឹងមានថាឥឡូវនេះអ្វីដែលគាត់ចង់ដូរម៉ាស៊ីនគឺគាត់បានដូរទេបានដូរទេហើយអ្វីដែលរើក៏រើដែរបាទដោយសារតែគាត់ប្រើជាមួយនឹងហ្គាសទឹកនេះឯងបាទបាទអញ្ចឹងបងប្អូនបើសិនពីខ្ញុំទៅប្រហែលជាបងប្អូនពិបាកជឿបន្តិចតែខ្ញុំមកនាំបងប្អូនមកជួបមេជាងអញ្ចឹងបងជាចុងក្រោយដោយសារតែបងជាម្ចាស់ឃ្លាំងហើយបងបានទទួលអីវ៉ាន់ហ្នឹងយកមកក្នុងការដែលធ្វើឬក៏ដាក់ឲ្យអតិថិជនណាខ្ញុំចង់សួរបងត្រង់ផ្ទាល់ហ្មងតើសម្រាប់បងហេតុអីបានបងយកមកតើវាមានផលចំណេញអីដល់បងអត់ចឹងបាទរឿងហ្នឹងវាមានច្រើនចំណុចបន្តិចបាទទី1អ្វីដែលខ្ញុំយកមកហ្នឹងគឺទំនុកចិត្តគុណភាពបាទវាផ្ដល់ឲ្យអតិថិជនខ្ញុំពេញចិត្តល្អអញ្ចឹងវាជួយបង្កើនអតិថិជនឲ្យខ្ញុំនៅក្នុងក្រាស់កាន់តែច្រើនកាន់តែស្គាល់បាទទី2ផលចំណេញវាល្អគួរសមបាទវាមិនអាចនិយាយបានថាមិនច្រើនពេកក៏មិនតិចពេកប៉ុន្តែវាជួយផ្សព្វផ្សាយផលិតផលកូនខ្មែរយើងឲ្យបានដំណើរការល្អហើយកាត់បន្ថយការចំណាយរបស់ប្រជាពលរដ្ឋទៀតបាទអញ្ចឹងបងមានអី recommend ទៅកាន់ជាងផ្សេងតាមបណ្ដាខេត្តផ្សេងនៅក្នុងប្រទេសកម្ពុជាថាតើគាត់គួរតែយកហ្គាសទឹកនេះយកទៅដាក់ឲ្យអតិថិជនរបស់គាត់អត់បាទសម្រាប់ការណែនាំបន្តនេះគឺខ្ញុំសូមឲ្យបងដែលជាជាងអាចសិក្សាបានបច្ចេកទេសនេះគឺល្អពិតប្រាកដបាទហើយគួរតែយកទៅដើម្បីផ្សព្វផ្សាយឲ្យផលិតផលនេះដំណើរការជួយកាត់បន្ថយការចំណាយរបស់ប្រជាពលរដ្ឋយើងពិតប្រាកដមែន